សួស្តីទាំងអស់គ្នាហើយអឺថ្ងៃនេះបដាលេងនៅដំណើរក្បូនទិញបុកល្ហុងគេល្បីកន្លែងនេះកន្លែងហ្នឹងកន្លែងឆ្ងាញ់ហើយគេល្បីបុកល្ហុងកន្លែងហ្នឹងបាទមើលអ៊ីកំពុងតែបុករកយ៉ាងញាប់ដៃបាទឃើញថាមកនេះអត់មានអឺគេលក់អីហូបទេហើយក៏យើងអឺឡើងទិញអីនៅខាងលើបាទ អឺសរុបមកវិញយើងទៅលេងកន្លែងក្រោយនេះគឺកាលមុនគេលក់អីតែចឹងយើងឡើងទៅទិញនៅខាងលើ នេះជាឧបសគ្គធំតម្រូវឲ្យយើងលូនក្រាបដើម្បីទិញ នំមកកញ្ចប់បាទថ្ងៃអាទិត្យថ្ងៃសៅរ៍អាទិត្យអីគេមិនឲ្យលេងផ្ទះទេណាគេឲ្យមកលេងអអត់ប្រាក់តែឯណោះឃើញទេអូនៅលើលោកប៉ុន្តែឥឡូវដោយសារវាមេឃក្តៅពេកចឹងបងប្អូនជឿខ្ញុំទៅថ្ងៃអាទិត្យគេមិនឲ្យនៅផ្ទះទេគេឲ្យមកលេងណាគេអត់មកលេងកន្លែងហ្នឹងចឹង មើលទេសភាពឲ្យហើយនៅដេកផ្ទះបាយបាយ។